ៀបការម្ដងប៉ុន្តែពិតបើអត់ពិតទេហ្នឹងហ្នឹងគេហៅថាយល់សប្តិតាមការស្រមើស្រមៃរវើហើយរវាយទៀតណាយល់សប្តិយូរហើយជាង10ឆ្នាំមុនប៉ុន្តែគាត់ទាំងថ្ងៃយល់សប្តិនឹងទុកទៀតណាយល់សប្តិនៅពិសេសណាប៉ុន្តែយល់សប្តិហ្នឹងគេហៅថាយល់សប្តិដោយការរវើរវាយផ្លូវចិត្តយស័ព្ទទី2មូលហេតុដែលនាំឲ្យយស័ព្ទទី2ក្នុងន័យធម៌ហៅថាបណ្ដាលមកពីប្រមាថកំរើកប្រមាថកំរើកអានេះនិយាយទៅទួធំឯប៉ុន្តែតាមន័យវិទ្យាសាស្ត្រធម្មតាហៅថានៅពេលដែលចរន្តឈាមឬក៏ចង្វាក់បេះដូងដើរមិនល្អនៅពេលហ្នឹងវានាំឲ្យស្ពាតសរសៃណាមួយដូចជាយើងដេកកាយដៃទៅវាស្ពាតសរសៃវិចុកដៃយើងយស័ព្ទឃើញថាខ្មោចជន់អីចឹងទៅឬក៏ខ្មោចសកត់កអីចឹងទៅអាហ្នឹងវាមកអំពីអាចរន្តផ្លូវសរីរៈរាងកាយរបស់យើងហ្នឹងវាដំណើរការមិនស្រួលហ្នឹងក៏នាំឲ្យយល់សប់ដែរយល់សប់នេះអត់ពិតទេពីហ្នឹងណាយល់សប់ទី3មូលហេតុដែលនាំឲ្យយល់សប់ទី3អាចពិតនិងមិនពិតគឺទេវតាបណ្ដាលចិត្តប្រសិនបើទេវតាបណ្ដាលចិត្តឲ្យយើងយល់សប្តិឃើញជាទេវតាសមាទិដ្ឋិឧទាហរណ៍ថាប្រាប់កំណប់ឬក៏ស្អីចឹងទៅជាទេវតាល្អជាទេវតាមានសមាទិដ្ឋិការយល់សប្តិហ្នឹងពិតក៏ប៉ុន្តែបើទេវតាមិនល្អទេវតាមិឆាទិដ្ឋិគ្រាន់តែជាលបងយើងលេងអីចឹងទៅជាការអត់ពិតទេយល់សប្តិឲ្យទៅយកកំណប់ដល់ទៅយកកំណប់ទៅងាប់ក៏មានដែរនៅស្រុកខ្មែរច្រើនអញ្ចឹងណាយស័ព្ទទី4មូលហេតុដែលនាំឲ្យយស័ព្ទទី4ហៅថាកម្មនិមិត្តឬបពៈនិមិត្តកម្មនិមិត្តឬបពៈនិមិត្តហ្នឹងគឺជាសុបិនតាមសំណាងបុណ្យណាគឺកម្មព្រេងវាសនាដែលយើងធ្លាប់បានកសាងបានល្អមកក៏នាំឲ្យបានឃើញសេចក្តីល្អបើសិនជាកម្មអាក្រក់នាំឲ្យយស័ព្ទវិញឃើញអាក្រក់អាក្រក់ចឹងទៅហើយយើងជួបប្រទះនៅភាពអាក្រក់ដោយតែការយស័ព្ទនឹងចឹងដូច្នេះមហាសបិននេះមិនមែនជាមហាសបិនក្នុងន័យទី1ដោយព្រោះការរវើរវាយមិនមែនមហាមិនមែនសបិនក្នុងន័យទី2ដូចជាប្រមាទកំរើកឬក៏ទេវតានិមិត្តទេមហាសបិនការយស័ព្ទរបស់ព្រះព្រហ្មពុទ្ធិស័ក្តិនៅពេលនោះមុនការត្រាស់ដឹងមួយថ្ងៃហ្នឹងគឺជាមហាសបិនឡើងដោយឈ្មោះថាកម្មនិមិត្តឬថាជាបពៈនិមិត្តមាន5យ៉ាងទាំងទី1ព្រះអង្គទ្រង់សបិនឃើញថាព្រះអង្គបានផ្ទុំព្រះអង្គឃើញហាក់ដូចជាមេត្តារបស់ព្រះអង្គនឹងប្រពន្ធពិភពលោកទាំងមូលហើយព្រះអង្គទ្រង់ផ្ទុំផ្ងាផ្ងាហើយយកព្រះសិរសានេះទៅកើយលើភ្នំហេមពាន្តស្ដេចភ្នំហេមពាន្តដែលខ្ពស់មានតកហ្នឹងដែលតាំងពីឥណ្ឌាទៅកាត់នេប៉ាល់ទៅឆ្ងាយទៅហើយប្រហោះទាំងពីររបស់ព្រះអង្គទាំងគូរបស់ព្រះអង្គប្រហោះខាងឆ្វេងសណ្ដូកទៅក្នុងមហាសមុទ្រទិសខាងកើតហើយប្រហោះដៃខាងស្ដាំនេះសណ្ដូកចុះទៅមហាសមុទ្រទិសខាងលិចហើយប្របាទទាំងគូរបស់ព្រះអង្គសណ្ដូកចុះទៅមហាសមុទ្រទិសខាងត្បូងហើយព្រះអង្គទ្រង់បើកបណេតហើយទតមើលទៅខាងលើឃើញធ្លុះរហូតដល់ភវគ្គព្រំគឺព្រំជាន់ខ្ពស់បំផុតនេះជាមហាសបិនទី1ហ្នឹងហើយបញ្យលបដ ாய் ទៅ
នឹងពន្យល់បន្ថែមត្រង់នេះខ្លះដែលអាចពន្យល់កន្លែងខ្លះដែលវាមានពាក្យប៉ុនវែងឆ្ងាយគ្រាន់តែប្រាប់ឈ្មោះត្រង់ផ្ទុំលើផែនដីដល់ទូលំទលាយនេះជាពពនិមិត្តមានន័យថាជាការនិមិត្តឲ្យឃើញថាព្រះអង្គនឹងបាននៅអនុត្តរសម្មាសម្ពោធិញ្ញាណពាក្យថាអនុត្តរសម្មាសម្ពោធិញ្ញាណគឺជាញាណដ៏ប្រសើរពងពោះมันមានញាណណាប្រសើរដូចมันធ្លាប់កើតនៅក្នុងបុគ្គលណាចំណុចទី2ដែលព្រះអង្គទ្រង់កើយលើភ្នំព្រះសំទោភ្នំហេមពាន្តភ្នំហេមពាន្តជាខ្នើយទ្របពិសេសរសាររបស់ព្រះអង្គភ្នំនោះគឺជាពពនិមិត្តនៃការបាននៅសัพពញ្ញុតញ្ញាណពាក្យសัพពញ្ញុតញ្ញាណគឺជាញាណដែលត្រាស់ដឹងសពគ្រប់គ្មានអីចន្លោះដែរហើយចំណុចមួយទៀតដែលព្រះអង្គទ្រង់ផ្ទុំផ្ងាទ្រង់ផ្ទុំផ្ងាក្នុងទីនេះគឺជាពពនិមិត្តឲ្យឃើញថានៅពេលដែលព្រះអង្គបានត្រាស់ព្រះអង្គនឹងផ្ងាសត្វលោកទាំងឡាយឲ្យចេញពីភាពកាប់ឲ្យផ្ងាឡើងមានន័យថាអ្វីដែលជាអាចកំបាំងអ្វីដែលសត្វលោកមិនធ្លាប់យល់ដឹងនៅក្នុងរឿងជីវិតធ្លាប់តែជឿអាទិទេពធ្លាប់តែជឿសំណាងយ៉ាងនេះយ៉ាងនោះដោយភាពងងឹតងងុលព្រះអង្គបាននឹងបានត្រាស់ដឹងនៅការពិតត្រាស់បង្ហាញអំពីហេតុផលឲ្យសត្វលោកនឹងបានបើកនៅរបស់ដែលផ្កាប់នឹងឲ្យផ្ងាឡើងគឺនាំសត្វលោកឲ្យត្រាស់ដឹងឲ្យយល់ដឹងនៅការពិតណាហើយចំណុចមួយទៀតដែលព្រះអង្គទ្រង់បើកប្រណេតទ្រង់បើកប្រណេតគឺជាពពនិមិត្តថាព្រះអង្គនឹងបាននៅចក្ខុដូចជាទឹកទ្រង់សម្លឹងទៅកាន់ទីណាទូបីបាត់បាត់បាំងយ៉ាងណាកំពែងយ៉ាងណាឲ្យតែព្រះអង្គទ្រង់មានប្រតិតចង់ទួតគឺត្រូវតែឃើញទូបីជាក្របលងោមួយឡានឬក៏មួយរទេះដាក់រាយចូលគ្នាឲ្យជាលក់ក្របលងោក្រហមមួយយកទៅទុកនៅបាតរទេះប្រសិនបើព្រះអង្គចង់មើលមួយណាក៏ឃើញនេះមិនបាច់ប្រើញៀនទេគ្រាន់តែចក្ខុដែលជាធម្មតាហើយចំណុចមួយទៀតដែលព្រះអង្គទ្រង់ក្រឡេកមើលទៅលើភ្លឺមានពន្លឺរហូតទៅដល់ភវគ្គព្រំគឺជាពពពនិមិត្តថាព្រះអង្គនឹងបាននៅអនាវរណញ្ញាណពាក្យថាអនាវរណញ្ញាណគឺញាណដែលគ្មានអីមករាំងស្ទះនៅបញ្ញាញាណរបស់ព្រះអង្គបានទោះបីជាសម្ពាធធម្មជាតិទោះបីជាពាក្យវាទៈរបស់សាស្តាដតីគ្រូដតីមកចង់បង្កាច់មកចង់សាក់លបងមកចង់សួរដេញដោលយ៉ាងណាក៏គ្មានអីរារាំងញៀនព្រះអង្គដែលថាមិនអោយដោះស្រាយបាននឹងគឺជាមហាសុបិនហើយចំណិចចុងក្រោយទ្រង់សណ្ដោកប្រហោះនិងប្របាទទៅក្នុងមហាសមុទ្រទិសខាងកើតខាងលិចនិងខាងត្បូងគឺជាពពនិមិត្តថាព្រះអង្គនឹងបានសម្ដែងនៅធម្មចក្រធម្មចក្រកបវត្តនសូត្រដែលសម្ដែងអំពីទុក្ខសច្ចៈសមុទយសច្ចៈនិរោធសច្ចៈមគ្គសច្ចៈនឹងដល់ពពួកមនុស្សនិងទេវតាទាំងឡាយណានេះការដែលវិនិច្ឆ័យយ៉ាងនេះគ្មានអ្នកណាទូទុះទេឲ្យព្រះអង្គទេគឺពេលដែលព្រះអង្គតើនំពីរាត្រីថ្ងៃកោនឹងឯងក្រោកឡើងព្រះអង្គទ្រង់ពិចារណាដោយសពគ្រប់ព្រះអង្គព្យាករដោយខ្លួនឯងថាយើងនឹងបានត្រាស់ថ្ងៃនេះឯងបន្ទាប់ពីបានត្រាស់ញាណទាំងអស់នេះនឹងកើតឡើងដល់យើងដោយពិតប្រាកដនេះជាមហាសបិនទី1សល4ទីទៀតមហាសបិនទី2ទ្រង់ឃើញថាមានស្មៅចិញ្ចៀនដោះចេញអំពីផ្ចិតរបស់ព្រះអង្គនេះអាត្មាធ្លាប់ហៅថារុនផ្សិតប៉ុន្តែពិតផ្ចិតព្រះអង្គផ្ងាហ្នឹងហើយមានស្មៅចិញ្ចៀនហ្នឹងដោះចេញអំពីរុនផ្ចិតរបស់ព្រះអង្គហ្នឹងលូត
ឡើងទៅក្នុងអាកាសដ៏ខ្ពស់នេះគឺជាបព្វនិមិត្តថាព្រះអង្គនឹងបានត្រាស់ដឹងហើយយោអរិយមគ្គអង្គ8ប្រការនឹងទៅសំដែងដល់ពពួកសត្វនេះជាចំណុចមហាសបិនទី2ចំណែកមហាសបិនទី3ព្រះអង្គទ្រង់ឃើញដង្កូវខ្លួនសក្បាលខ្មៅវាឡើងមកលើប្រហោះប្របាទរបស់ព្រះអង្គតាំងពីចុងប្របាទរហូតមកដល់ស្មងរបស់ព្រះអង្គហ្នឹងនេះគឺជាបព្វនិមិត្តសម្ដែងឲ្យឃើញថាបន្ទាប់ពីព្រះអង្គបានត្រាស់ដឹងប្រកាសជាមានពពួកបរិស័ទមកពីត្រកូលទាំង4ដោយដែលធម្មកថាមុនលោកសម្ដែងអញ្ចឹងមានតកោស្ដាច់តកោព្រាមតកោវេស្សសុត្រៈហ្នឹងបានចូលមករស់ព្រះអង្គនឹងដល់នៅប្រពុទ្ធពធប្រសង់ជាសរណៈស្មើដល់ជីវិតនេះជាមហាសបិនទី3ហើយមហាសបិនទី4ព្រះអង្គទ្រង់ឃើញបក្សីមកពីទិសទាំង4មានពួកផ្សេងគ្នាទាំងអស់ប៉ុន្តែនៅពេលដែលហើមកទុំទៀបប្របាទរបស់ព្រះអង្គស្រាប់តែបក្សីទាំងអស់នោះคล้ายជាពួកសរទាំងអស់នេះជាការសម្ដែងថាបន្ទាប់ពីព្រះអង្គត្រាស់ដឹងប្រកាសជាមានមនុស្សចេញពីត្រកូលទាំង4នឹងចេញមកបួសនៅក្នុងធម៌វិន័យរបស់ព្រះអង្គបាននិយាយពីរូបភាពគឺមកប្រព្រឹត្តអាការៈដូចគ្នាកោសក់ដូចគ្នាស្លៀកស្បង់ជីវរជ្រលក់ទឹកអំចត់ដូចគ្នាក៏ប៉ុន្តែនៃដ៏សំខាន់ដែលទ្រង់ឃើញថាបក្សីទាំងអស់ខ្លាយជាពួកសរគឺមនុស្សទាំងអស់នៅពេលដែលមកដល់កន្លែងព្រះអង្គហើយនឹងបោះបង់ចោលត្រកូលវណ្ណៈរបស់ខ្លួនអ្នកមានអ្នកក្រទាំងអស់ហើយមកសាងនៅសង្គមមួយដែលមានសមភាពហើយនឹងគោរពគ្នាទៅតាមគុណធម៌សេចក្តីត្រង់នេះស៊ីនៃទៅនឹងពធមួយកន្លែងដែលព្រះអង្គសម្ដែងថាមហាសមុទ្រតែងទទួលយកនៅទឹកដែលហូរជាញំពីស្ទឹងអំពីទន្លេចូលទៅក្នុងសមុទ្រទាំងអស់នៅពេលដែលចូលទៅដល់សមុទ្រហើយទឹកទាំងអស់នោះមិនបានសម្គាល់ថាខ្លួនឯងជាទឹកស្ទឹងឬក៏ជាទឹកទន្លេទៀតទេគឺคล้ายជាទឹកសមុទ្រទាំងអស់នេះគឺជាមហាសបិនទី4ហើយមហាសបិនទី5ទ្រង់ឃើញថាព្រះអង្គដើរចង្ក្រមនៅលើភ្នំលាមកភ្នំនឹងភ្នំមែនប៉ុន្តែភ្នំនឹងពោពេញទៅដោយលាមកលិចត្រឹមត្រឹមចិត្តជង្គង់លើខ្នងជើងទៀតប៉ុន្តែលាមកទាំងអស់នឹងអត់បានប្រឡាក់ព្រះអង្គឯងចង្ក្រមយ៉ាងណាជន់យ៉ាងណាផលយ៉ាងម៉េចក៏អត់មានប្រឡាក់ដែរនេះជាការសម្ដែងថាបន្ទាប់ពីព្រះអង្គត្រាស់ដឹងប្រកាសជាលៀបសការៈទាំងឡាយគេបូជាព្រះអង្គយ៉ាងច្រើនប៉ុន្តែបតីរបស់ព្រះអង្គមិនជាប់ចម្ពាក់នឹងលៀបសការៈណានៅពេលដែលតានពីរាត្រីព្រះអង្គទ្រង់ព្យាករនៅបញ្ហានឹងដោយព្រះអង្គឯងរួចទៅថ្ងៃនឹងព្រះអង្គអត់បានចេញទៅបិណ្ឌបាតឯណាទេព្រះអង្គទ្រង់និមន្តចូលទៅកាន់ដើមជ្រៃមួយរងចាំអ្នកណាដែលគេយកភិក្ខាចារ្យមកប្រគេនព្រះអង្គអ្នកណាបានប្រគេនយើងនៅថ្ងៃនេះថ្វាយយើងនៅថ្ងៃនេះពិតជាបានបន់ច្រើនតាំងប្រតិអញ្ចឹងគាត់ជួនថ្ងៃនោះនាងបណាទាស័យក៏បានមកកន្លែងដើមជ្រៃនេះដែលដើមជ្រៃនោះនាងសេចក្ដីតាធ្លាប់ទៅសុំបន់ថាឲ្យបានកូនប្រុសនោះហើយដោយគិតថាដើមជ្រៃនោះមានទេវតាស័ក្តិសិទ្ធិនៅពេលនោះនៅពេលដែលព្រះអង្គមានប្រតិបរិសុទ្ធស្អាតស្រាប់តែមានពលិជិញមកជាធម្មតាព្រះប្រមពុទ្ធិស័តមិនមែនចេះតែមានពលិគ្រប់គ្រាទេការដែលព្រះអង្គមិនតាន់បានត្រាស់នឹងគឺមិនចេះតែមានពលិគ្រប់គ្រាទេនៅពេលណាដែលព្រះអង្គមានចិត្តស្អាតចិត្តបរិសុទ្ធនៅក្នុងភាសាពិធមហៅថាចិត្តតច្ចរូបចិត្តតច្ចរូបនឹងគឺជារូបដែលកើតអំពីចិត្តដ៏បរិសុទ្ធកាលណាចិត្តបរិសុទ្ធធ្វើឲ្យរូបនឹងមានសភាពស្រស់ថ្លាល្អរហូតដល់ចាំងពលឺភ្លឺទាំងដើមជ្រៃរហូតដល់នាងបណាទិស័យសម្គាល់ថានេះមិនមែនមនុស្សទេគឺជាទេវតារត់ទៅនាងប្រាប់នាងសិជាតានាងសិជាតាក៏បានតាក់តែងមធុបាយាសយកភេជ្ជមាសអីនឹងទូលបញ្ញាប់បញ្ញាល់រហូតទៅថ្វាយព្រះអង្គហើយក៏បញ្ញាប់ទៅផ្ទះទៅអាត្មាទេសក៏បញ្ញាប់ជាប់ដល់ម៉ោងដូចគ្នាអញ្ចឹងដែរហ្នឹងហើយ
នឹងម៉ោងកំណត់ប៉ុណ្ណឹងសូមគួរដល់ពេលវេលាខ្វះខាតយ៉ាងណាសូមព្រះអង្គប្រធានជួយសម្រួលទាំងសូមអនុមោទនាខ្ញុំកណាសូមឱកាសសាជាថ្មីម្ដងទៀតហើយនឹងសូមចូលទៅដល់បញ្ហាតែម្ដងដែលញោមម្នាក់អញ្ជើញមកពីខាងណាសួរសជាតាណាសួរអភិវឌ្ឍជនបទនឹងសួរថានាងសជាតាបានប្រគេនឬក៏ថ្វាយមធុបាយាចំពោះព្រះអង្គហើយនាងនឹងបានសម្រេចបុណ្យឆាប់គឺបានសម្រេចជាអរិយបុគ្គលក្រោយពេលដែលព្រះអង្គត្រាស់ដឹងហើយនោះសំណួរសួរថាហេតុអីបានសម័យនោះប្រគេនតិចតិចមិនក៏សម្រេចឆាប់មិនហើយខ្ញុំប្រគេនច្រើនច្រើនមិនក៏មិនងាយសម្រេចអញ្ចឹងណានឹងណាមិនឃើញជាក់ស្ដែងអានេះវាគូឲ្យយើងឆ្ងល់អញ្ចឹងមែនហើយនេះអញ្ចេះអាក្រាន់តែឧទាហរណ៍ឲ្យញាតិញោមយល់ថាឧទាហរណ៍តមនុស្សម្នាក់ធ្លាប់ចេះភាសាអង់គ្លេសក៏ប៉ុន្តែនៅពេលដែលគាត់ដួលទៅប៉ះខួរក្បាលកន្លែងណាមួយទៅភ្លេចអស់អញ្ចឹងណាដូចជាភ្លេចការចងចាំអញ្ចឹងទៅប៉ុន្តែដល់ពេលជួបពេទ្យដែលល្អហើយពេទ្យឲ្យថ្នាំដែលត្រូវអាថាភាពភ្លេចភ្លៀងហ្នឹងវាបាត់ទៅចេញមកវិញនិយាយអង់គ្លេសប្រយហ្នឹងប៉ុន្តែបើយើងមើលអំពើມັນជាខំប្រមាណនេះប៉ុន្តែមកវិញទាំងអស់ហើយម្នាក់ទៀតជួបពេទ្យនោះដែរពេទ្យដូចគ្នាហ្នឹងទៅសួរគាត់ម្ដងមួយម៉ាត់ម្ដងមួយម៉ាត់ក្មេងប្រុសគេថាម៉េចបួយក៏ទិញបួយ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 អហើយពេញស្រីថាម៉េច girl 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 ទិញឡើង4 10ម៉ាត់ហ្នឹងនឹងនិយាយអត់កើតថាមកពីអីមកអំពីអតិណន័យចាស់របស់យើងវាអត់មានអញ្ចឹងណាតន្ន័យចាស់របស់យើងអត់បានតម្កល់ទុកក្នុងធនាគារពីមុនមកអញ្ចឹងទោះបីចេះប្រាប់ដល់100ម៉ាត់វាចេះបានត្រឹម100ម៉ាត់ប៉ុន្តែគេនោះព្រះអង្គប្រាប់តែបន្តិចនេះគរណីដូចជាព្រះអង្គគ្រាន់តែដាស់តឿនអ្វីដែលមានពីមុននិយាយតាមក្រសែធัวដែលបនកសលសំមកនាងសជាតាក្តីអ្នកដែលបានសម្រេចគុណធម៌សម័យនោះក្តីសុទ្ធតែធ្លាប់សន្សំបន100,000កាប់មកហើយអញ្ចឹងណា100,000កាប់មកហើយប៉ុន្តែដោយសារជាតិកំណើតវាផ្លាស់ប្ដូរផ្លាស់ប្ដូរផ្លាស់ប្ដូរទៅអញ្ចឹងវាត្រូវកប់ហើយដោយសារជាតិកំណើតកើតមកត្រូវដេកត្រាំក្នុងគោអញ្ចឹងទៅមកវិញអត់មានអ្នកដាស់ទឿនវាអត់បើងទេវាត្រូវបាត់បាំងដល់ព្រះអង្គត្រូវឆ្កឹះអញ្ចឹងបាននៅក្នុងមហាសុបិនហ្នឹងមានចំណុចមួយដែលព្រះអង្គទ្រង់ទុំផ្ងាគឺជាពពែនិមិត្តដែលឃើញថាព្រះអង្គនឹងត្រូវផ្ងាមនុស្សទាំងឡាយដែលកំពុងផ្កាប់ហ្នឹងឲ្យផ្ងាឡើងប៉ុន្តែផ្ងាបានពីណាចង់ក្រោកទេណាហ្នឹងណាណាមិនចង់ក្រោកដាក់មិនក្រោកឡើយមែនទេហ្នឹងអញ្ចឹងបានមានពាក្យមួយគេថាគ្មានអ្នកណាខ្វាក់ជាងមនុស្សធ្វើភ្លឺធ្វើមិនឃើញទេហើយក៏គ្មានអ្នកណាថ្លង់ស្មើនឹងមនុស្សមិនថ្លង់ធ្វើមិនលឺដែរអញ្ចឹងបានជាធម៌របស់ព្រះអង្គដូចជាពន្លឺព្រះអាទិត្យប្រពុតដូចជាព្រះអាទិត្យសត្វលោកដូចជាអ្នកមានភ្នែកអញ្ចឹងនៅក្នុងនៃព្រះធម៌របស់ព្រះអង្គបង្ហាញផ្លូវទាំងឡាយគឺបង្ហាញបានតែអ្នកមានភ្នែកមានអ្នកមានភ្នែកអញ្ចឹងញាតិញោមយល់ហើយក៏ឧទាហរណ៍ប៉ុណ្ណឹងណាគឺថាដោយសារមានតន្ន័យចាស់ណាបើសិនវាថ្មីសុទ្ធទោះបីប្រាប់100ដងក៏មិនតាន់អាចចេះនិយាយបានដែរណាហើយមួយទៀតប្រសូត7ថ្ងៃហ្នឹង
ដែលគុណវងសំផស់បានដោះស្រាយរួចហើយហើយបុណ្យញោមម្នាក់ទៀតមកពីក្រសួងព័ត៌មានបានសួរថាតើបុណ្យគម្រប់ខួប2600ឆ្នាំនិងបុណ្យពាក់កណ្ដាលសាសនាដូចគ្នាដែរឬទេដូចគ្នាដោយថ្ងៃក៏ប៉ុន្តែខុសគ្នាដោយអត្ថន័យចំពោះបុណ្យគម្រប់ខួប2500ឆ្នាំគឺគម្រប់ខួបពាក់កណ្ដាលសាសនារាប់ចាប់តាំងពីពុទ្ធបរិនិព្វានរហូតមកដល់2500ឆ្នាំពីព្រោះពុទ្ធសករាជរាប់ចាប់តាំងពីថ្ងៃដែលព្រះអង្គបរិនិព្វានរហូតមកអញ្ចឹងណាបើនៅក្នុងសាសនាផ្សេងយើងកែគេរាប់តាំងពីថ្ងៃកំណើតរបស់ព្រះគេប៉ុន្តែនៅក្នុងពុទ្ធសាសនារាប់ពីថ្ងៃដែលព្រះអង្គបរិនិព្វានមកបរិនិព្វានមករាប់បាច់ចាប់ជាពុទ្ធសករាជអញ្ចឹងនៅពេលបុណ្យគម្រប់ខួប2500ព្រះវសាឬក៏បុណ្យពាក់កណ្ដាលសាសនានឹងគឺគម្រប់ពាក់កណ្ដាលសាសនាពុទ្ធដែលព្រះអង្គតម្កល់ទុក5000ឆ្នាំអញ្ចឹងណាណាព្រោះព្រះអង្គសម្ដែងថាពុទ្ធសាសនានឹងតាំងនៅរហូតគ្រប់បាន5000ឆ្នាំគឺជាវាស់អាយុនៃការតាំងនៅរបស់ព្រះសាសនានឹងពាក់កណ្ដាលប៉ុន្តែចំពោះបុណ្យគម្រប់ខួប2600ឆ្នាំនេះគឺគម្រប់ខួបនៃការត្រាស់ដឹងអានឹងរាប់ថ្ងៃផ្សេងមកវិញរាប់ពីថ្ងៃត្រាស់ដឹងមកវិញអញ្ចឹងណាពីថ្ងៃត្រាស់ដឹងមកវិញគម្រប់ខួប2500រាប់ឆ្នាំពីពេលដែលព្រះអង្គបរិនិព្វានចំណែកឯគម្រប់ខួប2600គឺរាប់ពីថ្ងៃព្រះអង្គត្រាស់ដឹងណានឹងខ្លីៗប៉ុណ្ណឹងហើយមួយទៀតសួរថាមេកបោជាវិសាកបោជាខុសគ្នាយ៉ាងណាមេកបោជាអញ្ចឹងយើងស្គាល់ពាក្យថាមេគឺខែមេវិសាគឺខែវិសាអញ្ចឹងបូជាខែមិគបូជាខែវិសាទិសដៅនៃការបូជាខែមិគគឺបូជាដល់ថ្ងៃព្រះអង្គដាក់បជនមយុសង្ខាមុនពេលរបស់អង្គបរិនិព្វាន4ខែរាប់ដោយខែ3ខែដោយថ្ងៃហើយថ្ងៃព្រះអង្គសម្ដែងអវតារតែមកបជុំភិក្ខុសង្ឃជាដើមណាជាការតាំងនៅព្រះសទ្ធម្មឡើងហើយដល់បុណ្យវិសាខបូជាប្រົບចំពោះថ្ងៃប្រសូតថ្ងៃត្រាស់ដឹងហើយនៅថ្ងៃបរិនិព្វានរបស់ព្រះអង្គខ្លីៗប៉ុណ្្នឹងតែខ្វះខាតសូមព្រះអង្គអ្នកសម្រាប់ពន្យល់មេត្តាជួយវិញសូមអនុមោទនាជាបឋមសូមនមស្ការថ្វាយបង្គំចំពោះគុណកាលទាំង3គឺពុទ្ធរតនៈ1ធម្មរតនៈ1និងសង្ឃរតនៈ1ដោយសេចក្តីគោរពជ្រះថ្លាដល់ពងពស់សូមនមស្ការចំពោះព្រះមហាថេរគ្រប់ព្រះអង្គនឹងធ្វើនៅសេចក្តីរាប់អានពុះកណ្ដាគ្រប់ព្រះអង្គមួយលើនៃការចម្រើនពរចំពោះឯកឧត្តមរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនានៅលោកមន្ទីរឯកឧត្តមលោកមន្ទីរលោកលោកស្រីពុទ្ធបរិស័ទលោកគ្រូអ្នកគ្រូសាសនានុសាសន៍ទាំងអស់ដែលបានអញ្ជើញចូលរួមនៅក្នុងកម្មវិធីពុទ្ធសាសនាផ្សារភ្ជាប់នឹងសង្គមក្រមគំនិតកំណត់ប្រដូចផ្ដើមរបស់ប្រមុខរាជរដ្ឋាភិបាលដែលរៀបចំដោយក្រសួងធម្មការនិងសាសនាពេលនេះខ្ញុំគណៈអាភិបបានភារៈសម្ដែងបន្តអំពីព្រះធម្មកថាមុនតាមខ្សែនៃព្រះធម៌ដែលយើងសម្ដែងតាំងពីព្រឹករហូតមកដល់ពេលនេះមកដល់ចំណុចដំណើរព្រះអង្គត្រូវបរិនិព្វានមុននឹងសម្ដែងពីការបរិនិព្វានរបស់ព្រះអង្គសូម
លើករឿងខ្លីឲ្យក្មេងៗស្ដាប់បន្តិចរឿងឧបាសក5នាក់ទៅស្ដាប់ធัวឧបាសក5នាក់ហ្នឹងម្នាក់នោះអង្គុយស្ដាប់ទៅលពឹសកេះនេះកេះនោះរុនដើមឈើអញ្ចឹងទៅកេះគេកេះឯងចាំស្ដាប់បន្តិចទៅសួរហើយបាសកទី2ស្ដាប់បដើត្រោកបដើលក់សមុកបដើទៀតណែហើយបាសកទី3នោះស្ដាប់ស្ដាប់ទៅដៃយកឈើមកគូដៃលេងហ្នឹងហើយបាសកទី4អង្គុយស្ដាប់ប៉ុន្តែអត់ស្ដាប់នៅក្នុងបន្ទប់ដូចយើងឯងស្ដាប់ដូចថានៅមុខសាលាក្រោមដើមឈើគាត់ជិះអង្គុយមើលមេឃមើលផ្កាយអញ្ចឹងណាដែលដងដឹងដល់ណាទេហើយបាសកទី5បានស្ដាប់ដោយសេចក្តីគោរពនៅស្ងៀមអញ្ចឹងហើយព្រះអនុនអង្គុយស្ដាប់បដើមើលបដើចុះមិនគាត់នេះនៅអត់ស្ងៀមអញ្ចឹងណាបាសកទី1ស្អីមិញបាសកលពឹសហ៎ហ្នឹងហើយមានលពឹសអីយើងហ្នឹងហើយទី2ស្ដាប់បដើដេកលក់បដើឥឡូវក្រាន់ឲ្យបងប្អូនចាំថាបាសកទី1ណាដែលស្ដាប់ហើយនៅទៅលពឹសហ្នឹងព្រះអនុនសួរព្រះអង្គថាអនុនអីមិនដឹងឧបាសកហ្នឹងបានវាមិនតាន់អស់ជាតិលពឹសមកពីធ្លាប់កើតជាស្វាហ្នឹង500ជាតិហើយណាស់ណាអឺហើយបាសកមួយទៀតដែលស្ដាប់ទៅដេកលក់ធัวព្រោះមិនក៏វាលក់កើតនឹងដោយសារធ្លាប់កើតជាពស់ថ្លាន់នឹង500ជាតិដែរពស់ថ្លាន់វាស៊ីឲ្យដេកមួយអាទិត្យអីនោះវាល្ងួយដេកមិនតោះអស់មកកើតជាមនុស្សឲ្យទៅលឺធัวល្ងួយទៅមកហើយបើថាលឺចម្រៀងញាក់មកមិនភ្ញាក់ប្រើតលើហ្នឹងហើយបាសកម្នាក់ទៀតដែលស្ដាប់ទៅយកឈើតគូដីលេងនឹងធ្លាប់កើតជាចលេននឹង500ជាតិដែរជាមើលអាចិត្តភ្លៀងឯងចលេនវាមិនវាលវៀមមុខផ្ទះស្នាមដីណាវាលពឹសចឹងឯងហើយម្នាក់ទៀតដែលស្ដាប់ទៅមើលមេឃមើលផ្កាយនឹងធ្លាប់កើតជាគ្រូហោរាទូទាយនឹងអត់ជឿកម្មផលទេគាត់នោះ500ជាតិធ្លាប់មកមកជួព្រះអត់ពិចារណាកម្មផលនៅតែគិតតែភ្លៀងថ្ងៃណាល្អថ្ងៃណាមិនល្អឧបាសកម្នាក់ទៀតស្ដាប់ដោយសេចក្តីគោរពព្រះអង្គថាមនុស្សនឹងធ្លាប់ជាមនុស្សចេះដឹងរៀនសូត្រចេះដឹងផ្លូវលោកផ្លូវធัวអីហ្នឹង500ជាតិជាបណ្ឌិតអ្នកចេះដឹងច្រើនណាឥឡូវសួរបងប្អូនមើលមួយណាដូចជាឧបាសកទី1លើកដៃមកអត់មានទេដូចឧបាសកទី2លើកដៃមើលអត់មានដែរដូចទី3អត់មានដូចទី4ដូចទី5អូមានហ្នឹងសុំជួយឆ្លើយសារឡើងវិញឧបាសកទី1ដែលស្ដាប់ធัวទៅលពឹសកេះឯងធ្លាប់កើតជាអីអូហ្នឹងហើយចុះឧបាសកទី2ដែលស្ដាប់ធัวហើយដេកលក់ធ្លាប់កើតជាអីអូហើយចុះឧបាសកទី3ដែលស្ដាប់ហើយយកដៃគូដៃលេងអូហើយចុះឧបាសកទី4ដែលស្ដាប់ហើយមើលមេឃមើលផ្កាយគ្រូទាយហ្នឹងហើយចុះឧបាសកទី5ដែលស្ដាប់ដោយសេចក្តីគោរពហ្នឹងហើយជាអ្នកចេះដឹងយ៉ាងណាមិញ
នៅក្នុងធម៌របស់ព្រះសម្មាសម្ពុទ្ធអាចជ្រាបចូលទៅបានគឺចំពោះអ្នកចេះដឹងអញ្ចឹងហើយបានជាសពថ្ងៃណាបងប្អូនពុទ្ធសាសនាកំពុងតែរីកចម្រើនយ៉ាងខ្លាំងនៅក្នុងសហរដ្ឋអាមេរិកណាពីព្រោះគេបានសិក្សានិងបានពិសោធន៍ច្រើនសម័យមុនអនមែននៅក្នុងសហរដ្ឋអាមេរិកអត់សូវសម្បូរទេប៉ុន្តែថ្មីថ្មីនេះពួកអ្នកវិទ្យាសាស្ត្រកំពុងតែវិលមករកពុទ្ធសាសនាដូចច្រើនពីព្រោះអវាទរបស់ព្រះអង្គទល់តែយកបញ្ញាទៅគិតដោយសុបិនដែលសម្ដែងពីព្រឹកមិញអញ្ចឹងថាព្រះអង្គនឹងសម្ដែងផ្ងានៅរបស់អវ័យដែលផ្កាប់អវ័យដែលជាអាចកំបាំងនោះឲ្យភ្លឺអញ្ចឹងវាអាចភ្លឺទៅបានទល់តែមនុស្សនឹងយកបញ្ញាទៅរិះគិតនៅធម៌របស់ព្រះអង្គណាសង្ឃឹមថាបងប្អូនមិនដូចជាឧបាសកទាំង4នាក់ទេហើយនឹងដូចឧបាសកចុងក្រោយហ្នឹងណាតែនរណាឮមាត់មិនដឹងដូចអីទេអាហ្នឹងណាដូចបជាវិញមិនដឹងណាជាធម្មតាធម្មជាតិបានបង្កើតយើងមកឲ្យយើងចេះប្រើប្រាស់មាត់មានតែមួយតិចមាន2ជាការសម្ដែងថាឲ្យយើងស្ដាប់ច្រើនជាងនិយាយណាឥឡូវនេះចូលមកដល់ប្រធានបទខ្លះខ្លះរៀបរាប់អំពីការបរិណិព្វានបងប្អូនដឹងទេពាក្យថាបរិណិព្វានមានន័យថាម៉េចបរិណិព្វានបរិណិព្វានយើងប្រើចំពោះព្រះអរហន្តចំពោះព្រះសម្មាសម្ពុទ្ធអស់ជីវិតអស់ប្រជញ្ញបើចំពោះលោកសង្ឃគេថាម៉េចលោកសង្ឃសុគតសុគតប្រែថាម៉េចប្រែថាស្លាប់សុគតពាក្យដើមមកពីសុនិងកតកតប្រែថាដំណើរសុនិងល្អមានន័យថាធ្វើដំណើរល្អពេលលោកងាប់នឹងគឺងាប់ល្អដំណើរមុនទៅស្រួលប៉ិនអានេះអាស្រ័យទៅលើបាបឬបុណ្យទៅទៀតប៉ិនថាជាពាក្យសំរុំចំពោះព្រះសង្ឃគេប្រើពាក្យថាសុគតនឹងណាហើយចំពោះមនុស្សសាមញ្ញទូទៅប្រើពាក្យថាស្លាប់ឬក៏អនិច្ចកម្មអញ្ចឹងទៅប៉ុន្តែបានជាព្រះរហន្តមិនប្រើពាក្យថាសុគតឬក៏ស្លាប់ប្រើពាក្យថាបរិណិព្វានមានន័យថាជាការរលត់ដោយវិសេសណារលត់សេចក្តីទុក្ខសេចក្តីសោកគ្រប់បែបយ៉ាងទាំងអស់ជាមួយនឹងប្រជញ្ញរបស់ព្រះអង្គតែម្ដងប៉ុន្តែបរិណិព្វានមាន2បងប្អូនបរិណិព្វានមួយប្រែថាស្លាប់អញ្ចឹងក៏បានប៉ុន្តែបរិណិព្វានមួយទៀតគឺបរិណិព្វានកិលេសរលត់កិលេសអញ្ចឹងជីវិតរបស់ពុទ្ធបរិណិព្វាន2ដងបរិណិព្វានទី1គឺនៅថ្ងៃត្រាស់ដឹងនេះឯងអានឹងហៅថាអនុបាទិសេសនិព្វានមានន័យថាបរិណិព្វានទាំងបច្ចុប្បន្នរស់នៅក៏ប៉ុន្តែរលត់កិលេសអស់អស់មានបាបក្នុងបតីអស់មានទោសៈការខឹងក្រោធការកំរុំគុំគួនលោភៈការភ្លើតភ្លើនការចង់បានខុសមេត្រាអីហ្នឹងគឺថារលត់អស់មោហៈអវិជ្ជាត្រូវស្លាប់អស់អាក្នុងខណៈដែលវារលត់នៅកិលេសរលត់នៅបាបអកុសលទាំងអស់ហ្នឹងឯងថ្ងៃនោះឯងជាថ្ងៃបរិណិព្វានកិលេសរលត់កិលេសណាហើយដល់ពេលថ្ងៃពេញបរមីខែពិសាខ45ឆ្នាំបន្ទាប់ពីថ្ងៃត្រាស់ដឹងពេលដែលបច្ចុប្បន្នរបស់ព្រះអង្គត្រូវអស់អាហ្នឹងហៅថាសឧបាទិសេសនិព្វានគឺនិព្វានអស់ទាំងប្រជញ្ញរបស់ព្រះអង្គទៀតផងណាដូច្នេះនៅក្នុងការនិព្វាននឹងដែលយើងប្រើចំពោះព្រះអរហន្តដោយសារជាការរលត់ហើយមិនត្រឡប់កើតសារជាថ្មីបានប្រើពាក្យថានិព្វានមានន័យថា
និព្វានដោយវិសេសនិព្វានដោយជុំវិញបរិយណាបរិយហ្នឹងអាចប្រែថាដោយជុំវិញឬក៏ដោយអស់ជើងឬក៏រលីងក៏បានដែរពីព្រោះអស់ហេតុដែលនាំឲ្យកើតបន្តទៅទៀតអាហ្នឹងទៅឈ្មោះថាបរិយនិព្វានក៏ប៉ុន្តែទោះបីខ្លាចជាអរិយបុគ្គលថ្នាក់សោតាអនាគាសកតិអីក៏ដោយមិនតាន់ឈ្មោះថាបរិណិព្វានទេពីព្រោះជាតិកំណើតមិនតាន់អស់រលីងទេនៅមានបាបនិងបុណ្យបន្តឲ្យផលតទៅទៀតឬថាបុណ្យនាំឲ្យបដិសន្ធិតទៅទៀតនេះវាន័យជ្រៅបន្តិចយើងពិបាកស្ដាប់បន្តិចប៉ុន្តែនិយាយរៀបរាប់ខ្លះៗអំពីដំណើររបស់អង្គបរិណិព្វានក្រោយពេលដែលព្រះសម្មាសម្ពុទ្ធបំពេញពុទ្ធកិច្ច45ប្រវស្សាពុទ្ធកិច្ចគឺការងាររបស់ព្រះអង្គ45ព្រះវស្សាមកជាប្រចាំគឺពេលព្រឹកព្រះអង្គទ្រង់បណ្ឌបាតពេលថ្ងៃរសៀលព្រះអង្គទ្រង់ទេសនាប្រោសបរិស័ទពេលប្រលប់ព្រះអង្គឲ្យអាវាតភិក្ខុសង្ឃពេលអាត្រៀតព្រះអង្គទ្រង់ដោះស្រាយនៅប្រស្នាដែលពពួកទេវតាមកសាកសួរចិត្តភ្លឺព្រះអង្គប្រមាលមើលឧបនិស្ស័យសត្វណាទេថាព្រះអង្គគួរទៅប្រោសពេលដែលស្វាងរស្មីនោះពេលភ្លឺឡើងចឹងកិច្ចការរបស់ពុទ្ធមាន5ហ្នឹងនឹងបងប្អូនក៏គួរចេះដឹងដែរអំណាចទេថាយើងដាក់ក្នុងការថាកាន់ពុទ្ធសាសនាថាតើពុទ្ធធ្វើអីខ្លះថាកិច្ចរបស់ពុទ្ធមាន5យ៉ាងគឺពេលព្រឹកព្រះអង្គទ្រង់បណ្ឌបាតពេលរសៀលសំដែងធម៌ទេសនាពេលប្រលប់ឲ្យអាវាតភិក្ខុសង្ឃទូនមានភិក្ខុសង្ឃពេលអាត្រៀតពួកទេវតាមកសាកសួរបញ្ហាហើយពេលចិត្តភ្លឺប្រមាលមើលអបនិស្ស័យកិច្ចវត្តយ៉ាងនេះអស់រយៈកាល45ឆ្នាំណាមុនការបរិណិព្វានប្រមាណជា3ខែមាមកអរតនានម្ដងទៀតអំបញ្ញមិញបឋមកថាអង្គមុនកណាជួនកកដាលោកសំដែងឲ្យអំពីការអរតនារបស់មាហ្នឹងពេលដែលព្រះអង្គត្រាស់ដឹងរួចបានប្រមាណសប្ដាហ៍ហ្នឹងប៉ុន្តែព្រះអង្គមិនតាន់បរិណិព្វានមិនតាន់បរិណិព្វានដោយសារព្រះអង្គមិនតាន់បានផ្សព្វផ្សាយធัวមិនតាន់បានចែកសេចក្តីចេះដឹងនឹងដល់ពពួកសត្វលោកទៅព្រះអង្គមិនតាន់បរិណិព្វានទេប៉ុន្តែមាននឹងចេះដែរតាមដានមើលឃើញថាអស់រយៈកាល45ប្រវស្សានឹងឃើញថាមានភិក្ខុមានភិក្ខុនីបាសបាសិកាអ្នកចេះដឹងធម៌អាកាន់តែច្រើនបាននិយាយពាក្យនឹងសាជាថ្មីនៅខែពេញបរមីខែមីថាកាលមុនខ្ញុំព្រះអង្គធ្លាប់អរតនីព្រះអង្គម្ដងហើយប៉ុន្តែព្រះអង្គបដិសេធដោយលើកអាងថាដរាបណាសាវករបស់តថាគតនឹងមិនតាន់មានមិនតាន់បានត្រាស់ដឹងមិនតាន់បានប្រតិបត្តិធម៌មិនតាន់ចេះធម៌អានដើម្បីសម្ដែងបន្តមិនតាន់ចេះបកស្រាយនៅវាទៈរបស់អ្នកដតីដែលពោសង្កត់សង្កិនមកលើទេដរាបនោះតថាគតមិនតាន់បរិណិព្វានទេឥឡូវនេះសាវករបស់ព្រះអង្គមានគ្រប់គ្រាន់អស់ហើយអាចបន្តសាសនានេះអាចឲ្យទលំទលាយទូទៅទាំងសកលហើយគួរតែព្រះអង្គបរិណិព្វានបានព្រះអង្គទ្រង់ត្រាស់ថាមនាលមាមានចិត្តបាបចូលអ្នកមានសេចក្តីខ្វល់ខ្វាយតិចចុះរាប់ពីនេះទៅ4ខែទៀតតថាគតនឹងបរិណិព្វាន4ខែនឹងរាប់ឈ្មោះខែមិប្រគុណចែកប្រសាប៉ុន្តែបើយើងបូកដោយថ្ងៃពេញគឺតែ3ខែទេយើងធ្លាប់និយាយថា3ខែប៉ុន3ដកដាក់4ខែ4ខែនឹងរាប់ឈ្មោះខែណាហើយរហូតមកដល់ថ្ងៃពេញបរមីខែពិសាខនឹងគឺជាថ្ងៃពិសេសវាមិនងាយមាននរណាកើតថ្ងៃនឹងហើយអស់ជីវិតទៅថ្ងៃនឹងវិញមិនងាយមានទេមានអ្នកនិពន្ធជនជាតិអង់គ្លេសមួយអញ្ចឹងដែរកើតថ្ងៃនឹងហើយស្លាប់ថ្ងៃនឹងបើក្រៅពីនឹងមិនតាន់ឃើញមានប៉ុន្តែព្រះអង្គមានករណីពិសេសប្រសូតក៏ថ្ងៃនឹងត្រាស់ដឹងក៏ថ្ងៃនឹងបរិណិព្វានក៏ថ្ងៃនឹងពីព្រោះ
ការដែលបរិណិព្វានរបស់ព្រះអង្គគឺជាការកំណត់របស់ព្រះអង្គណាពីព្រោះព្រះអង្គបរិបូរទៅដោយឥទ្ធិបាទធម៌ព្រះអង្គអាចបន្តបញ្ជូនរបស់ព្រះអង្គលើសពីនឹង 2-3 ថ្ងៃទៀតក៏បានដែរប៉ុន្តែនេះជាការដាក់កំណត់របស់ព្រះអង្គពីមុនមកធ្លាប់ជឿតាមចាស់ចាស់គាត់និយាយថាដែលព្រះអង្គបរិណិព្វានដោយសារសោយសាច់ជ្រូកឯងធ្លាប់ឮថាមីនឹងបន្ទាប់ពីនិមន្តព្រះអង្គហើយស្រាប់ទៅបដិសន្ធិជាកូនជ្រូកដល់ពេលនៃចន់នឹងយកចង្ហាន់នឹងទៅប្រគេនព្រះអង្គក៏រត់បោលទៅបុកអញ្ចឹងឲ្យងាប់ដើម្បីគេយកសាច់ជ្រូកនឹងមកធ្វើឲ្យព្រះអង្គឆាន់មិនមែនមិនអញ្ចឹងឯងស្ដេចមីតាមពិតមិនតន់ស្លាប់ទេសពថ្ងៃមីមីនឹងឲ្យស្គាល់មីបន្តិចមីដែលយើងហៅថាមីនឹងគឺសម្ដៅដល់ពេលដែលទេវបុត្រនឹងមានចិត្តអាក្រក់ប៉ុន្តែពិតមីនឹងមិនមែនកើតមកមីបដ ாய் ទេមិនមែនទេមីគឺជាទេវតានៅចន្ទទី6ទេវតានឹងមានបុណ្យច្រើនជាងព្រះអិន្ទទៅទៀតក៏ប៉ុន្តែដោយថាឃើញឋានទាំងឡាយអ្នកទាំងឡាយត្រូវតែនៅក្រោមអញអញត្រូវតែធំជាងគេដល់តែឃើញព្រះអង្គត្រាស់ដឹងឡើងព្រះអង្គមានចំណេះចេះដឹងលើសគេទាំងមនុស្សទាំងទេវតាអញ្ចឹងតាំងពីព្រះអង្គត្រាស់ដឹងមកអានុភាពរបស់មីនឹងត្រូវចុះខ្សោយយ៉ាងមាននឹងកើតចិត្តច្រណែនចង់ឲ្យព្រះអង្គឆាប់បរិណិព្វានបើព្រះអង្គនៅទៀតនៅតែណែនាំគេគេនៅតែចេះដឹងច្រើនមានរឹកច្រើនប្រតិបត្តិតាមព្រះអង្គដូច្នេះអំណាចរបស់ខ្លួនឯងត្រូវចុះខ្សោយរឿងចិត្តច្រណែននឹងមិនតែមនុស្សទេទេវតាក៏ចេះច្រណែនដែរមែនទេហើយហើយនៅពឹងទេវតាទៀតទេចឹងបើទេវតាអាក្រក់ដែរហើយស្មានតែទេវតាសុទ្ធតែល្អហើយទេវតាគ្រាន់តែឆ្លោះគ្នាទៅដើមស្រីស្នែក៏មិនតិចដែរមែនតើគុំទៅពឹងទេវតាគ្មានរវល់ឯងអាត្មាចង់និយាយបន្តិចទៀតថាអស់ម៉ោងបាត់ហើយគ្រាន់ថាចង់លើកជាសំណួរមួយថាតាមដែលយើងស្ដាប់ពុទ្ធប្រវត្តិតាំងពីព្រឹកមកដល់ពេលនេះមុនពេលដែលព្រះអង្គបានត្រាស់ដឹងមុនជាតិកំណើតនឹងព្រះអង្គជាទេវតាតាមពុទ្ធទេវតាមានអានុភាពខ្លាំងណាស់ហេតុអីបានប្រពុតមិនព្រមត្រាស់ជាប្រពុតនៅក្នុងកំណើតជាទេវតាតែម្ដងទៅអាយុវែងផងណា14000ឆ្នាំទៅអីនោះមិនចាំបាច់លះបង់អត្តភាពពីទេវតាចុះមកមនុស្សឲ្យបានត្រាស់ដឹងអាយុខ្លីមកកពេចហើយក៏បរិណិព្វានទៅបញ្ហានេះគឺជាបញ្ហាដែលត្រូវបកស្រាយច្រើនប៉ុន្តែគ្រាន់តែលើកគោលចំណុចថាដូចខ្មែរលើកឡើងចឹងសេចក្តីសុខរបស់ទេវតាវាក្រៃលែងជាងសេចក្តីសុខរបស់មនុស្សហើយទេវតាមិនស្គាល់សេចក្តីទុក្ខរបស់មនុស្សទេដូច្នេះដើម្បីជួយមនុស្សបានត្រូវតែកើតជាមនុស្សដើម្បីស្និទ្ធស្នាលជាមួយមនុស្សដើរធ្វើទុក្ករកិរិយាប្រតិបត្តិដើរបិណ្ឌបាតតាមផ្ទះដឹងសេចក្តីសុខរបស់បរិស័ទដឹងសេចក្តីសុខរបស់មនុស្សបើកើតជាទេវតាលោតដេកមួយថ្ងៃសិនអីចាំមកងាប់អស់បាត់ហើយរឿងមួយថ្ងៃទេវតាយូរសឹងអីណាដូច្នេះបានជាព្រះអង្គត្រូវយោនយត់កំណើតជាមនុស្សណាការបិណ្ឌបាតនឹងសំខាន់ឥឡូវនឹងប្រពៃណីបិណ្ឌបាតចង់អស់ហើយញាតិញោមឃើញលោកបិណ្ឌបាតដូចស្អប់ហ្មងអស់ថ្ងៃមែនទេបងប្អូនអីសួយទេតាមពិតណាវិធីសាស្ត្រដែលប្រសងដើរបិណ្ឌបាតតាំងពីបុរាណមកនឹងគឺជាការដើរដើម្បីដឹងសុខទុក្ខរបស់ប្រជាជនដើរគ្រប់ច្រកលហកគឺជាការដឹងសុខទុក្ខរបស់មនុស្សហ្នឹងហើយហើយបើមិនដើរចឹងទេមិនដឹងអត់ដឹងទេហើយឥឡូវហ្នឹងអត់ទៅឃើញលោកបិណ្ឌបាតអត់ទៅជិះងឹសមកហ្នឹងឆាប់ទៅដូចយើង
ឥឡូវដំណើរបរិណិព្វានបន្តិចចុះបរិណិព្វានរបស់ព្រះអង្គមានដំណើរច្រើនណាស់បើយើងអាននៅក្នុងបិដកលេខ16ចាប់ពីព្រះអង្គដាក់បជនមាយុទៅរហូតទៅនឹងមានធោពិរោះពិរោះច្រើនកិច្ចការដែលយើងកប់ឲ្យគោរពប្រតិបត្តិនឹងច្រើនប៉ុន្តែអាត្មាក្រាន់តែលើកចំណុចមុនព្រះអង្គបរិណិព្វានឲ្យព្រះអង្គបានពោលបានសម្ដែងនៅវាចាដែលយើងគួរចងចាំថានៅពេលនោះមនុស្សក្តីទេវតាក្តីនាំគ្នាបូជាព្រះអង្គជាលើកចុងក្រោយមុនទេវតាព្រះអង្គបរិណិព្វាននឹងដោយផ្កាជារបស់មនុស្សដោយផ្កាជាទឹកធ្លាក់មកពីអីដល់អាកាសត្រឹមត្រឹមស្មងត្រឹមត្រឹមជង្គង់ប៉ុន្តែព្រះសម្មាសម្ពុទ្ធព្រះអង្គបានត្រាស់ទៅកាន់ព្រះអនន្តថាមនីលអនន្តតថាគតមិនបានឈ្មោះថាបរិស័ទគោរពបូជាហើយប្រតិបត្តិដោយល្អហើយដោយហេតុត្រឹមតែថ្វាយគ្រឿងសក្ការៈប៉ុណ្ណឹងឡើយមនីលអនន្តលុះតែភិក្ខុណាភិក្ខុណីណាភិក្ខុហ្នឹងអ្នកបួសប្រុសប្រុសណាភិក្ខុណីអ្នកបួសស្រីស្រីឧបាសកឧបាសិកានាំគ្នាគោរពនៅធัวដោយបដិបត្តិបូជាគោរពដោយសេចក្តីកោតក្រែងប្រតិបត្តិដោយត្រឹមត្រូវតាមធัววินัยដែលតថាគតសម្ដែងហើយនោះទៅឈ្មោះថាជាការបូជានិងបដិបត្តិតថាគតដោយសេចក្តីកោតក្រែងជាការបូជាដ៏ឧត្តមដូច្នេះការដែលព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងហើយទ្រង់បំពេញពុទ្ធកិច្ចទាំងឡាយមិនដើម្បីការបូជាមិនដើម្បីការលើកតម្កើងមិនដើម្បីសក្ការៈទេប្រសិនបើយើងដឹងគុណព្រះសម្មាសម្ពុទ្ធត្រឹមតែជាការបូជាដោយគ្រឿងសក្ការៈផ្សេងផ្សេងមិនឈ្មោះថាជាការបូជាព្រះអង្គដោយពិតប្រាកដទេនេះមិនមែនហាមប្រាមយើងមិនឲ្យបូជាទេណាប៉ុន្តែការគោរពតាមអវត្តរបស់ព្រះពុទ្ធទើបយើងស្គាល់ព្រះពុទ្ធច្បាស់លាស់ដោយពាក្យដែលព្រះអង្គត្រាស់ថាយោធម្មំបសតិសោមំបសតិអ្នកណាឃើញធัวនឹងឃើញតថាគតសោយោធម្មំបសតិយោធម្មំបសតិសោមំបសតិអ្នកណាឃើញធัวនឹងឃើញតថាគតអ្នកណាឃើញតថាគតអ្នកនោះក៏ទាល់តែឃើញធัวដែរដូច្នេះយើងអាចស្គាល់ពីមនុស្សម្នាក់វាទាល់តែស្គាល់ពីឧត្តមគតិមនុស្សនឹងឲ្យច្បាស់ដូចយើងស្គាល់អ្នកប្រាជ្ញណាថាល្បីចឹងទាល់តែយើងធ្លាប់អានធ្លាប់រៀននៅអវត្តរបស់គាត់ទេហោថាអ្នកប្រាជ្ញណាអ្នកទស្សនវិទូណាដែលយើងស្គាល់ហើយយើងជឿជាក់ថាជាអ្នកប្រាជ្ញពិតប្រាកដទាល់តែយើងចេះនៅអវត្តរបស់គាត់យ៉ាងណាមិញយើងស្គាល់ពុទ្ធទាល់តែចេះធัวព្រះអង្គទាល់តែប្រតិបត្តិហើយបានសេចក្តីសុខមែនអានឹងបានយើងជឿថាអូពុទ្ធនឹងមានមែនដូចជនជាតិអង់លេឬក៏ដូចជានៅសហរដ្ឋអាមេរិករាល់ថ្ងៃដែលគេកាន់ពុទ្ធសាសនាកាន់តែច្រើនដោយសារអីដោយសារប្រមាណ10ឆ្នាំមុនអ្នកជនជាតិអង់លេម្នាក់ដែលគាត់ជាអ្នកវិទ្យាសាស្ត្រហើយគាត់កើត stressជំងឺ stress ហើយគាត់បានប្រតិបត្តិតាមធម៌របស់ព្រះពុទ្ធវាមានដោយថាមានវិជ្ជាមានល្អគាត់ខ្លាយជាអ្នកមានចិត្តស្ងប់បញ្ហាទាំងឡាយត្រូវទម្លាក់ចោលទាំងអស់គាត់ឆ្ងល់ថាតើពាក្យទាំងអស់ហ្នឹងជាការពោលរបស់អ្នកប្រាជ្ញធម្មតាសរសេរឡើងឬក៏មានអ្នកត្រាស់ដឹងមែនជាងគាត់នាំគណៈប្រតិភូមកក្រុមទៅស្រាវជ្រាវប្រវត្តិសាស្ត្រនៅឥណ្ឌាទៅឃើញនាំអ្នកទេសនវិទូនាំអ្នកបូរាណវិទ្យាទៅសិក្សាស្រាវជ្រាវនៅឥណ្ឌាតាមកលលៃបសូកលលៃត្រាស់ដឹងមានអសរចរិតតាំងពីជាង2500ឆ្នាំមកមែនដោយព្រះបាទធម្មាសោកការផ្សព្វផ្សាយរបស់អ្នកប្រាជ្ញអង់គ្លេសនឹងឯងបានដឹងទៅដល់អាមេរិកដល់ពិភពលោកសព្វថ្ងៃអ្នកវិទ្យាសាស្ត្រកាន់ពុទ្ធសាសនាច្រើនតាមរយៈការសិក្សាពិតប្រាកដនេះជាពាក្យដែលមានខ្លឹមសារបំផុតរបស់ព្រះអង្គដែលទ្រង់ថាមិនអាចស្គាល់តថាគតដោយក្រន់តែការបូជាគោរពប៉ុណ្ណឹងទេវាទាល់តែគោរពតាមអវត្តរបស់តថាគតនោះទៅជាការបូជាតថាគតដោយបដិបត្តិបូជាចុងក្រោយនៃ
វាចារបស់ព្រះអង្គមុនបរិនិព្វានមានតែមួយឃ្លាគត់ព្រះអង្គទ្រង់ត្រាស់ថាខយវយធម្មាសង្ខារាអបបអបមាទេនសម្បាទេថាមនាលអ្នកទាំងឡាយសង្ខារទាំងឡាយមានការអស់ទៅសូន្យទៅជាធម្មតាអ្នកទាំងឡាយចូលខំញ៉ាំងសេចក្តីព្យាយាមរបស់ខ្លួនឲ្យសម្រេចដោយសេចក្តីមិនប្រមាទដូចបងប្អូនអញ្ចឹងអាចយកពាក្យហ្នឹងមកសិក្សាពេលវេលាមិនចាំយើងទេអីជាដើមអញ្ចឹងប៉ុន្តែសំខាន់សម្រាប់ដំណើរក្នុងសង្សារវដ្តជីវិតពេលវេលាមិនអាចរងចាំយើងទេដូច្នេះបើកើតមកមិនបំពេញសេចក្តីល្អមិនធ្វើអំពើជាប្រយោជន៍ក៏ដូចជាកើតមកអត់ប្រយោជន៍ហើយក៏ព្រះអង្គចូលឈានបរិនិព្វានទៅទាំងពេលវេលាខ្លីសម្រួលពេលវេលាបានប្រមាណប៉ុណ្ណឹងខ្វះខាតយ៉ាងណាសូមប្រគល់ទៅអង្គធម្មសាកឆាសូមអនុមោទនីសូមនមស្ការចំពោះព្រះមហាថេរគ្រប់ព្រះអង្គនិងសូមឱកាសដើម្បីបានសម្ដែងពធតាមពេលវេលាសមគួរមួយលើដោយការចម្រើនពរចំពោះញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់គ្នានិងដែលបានអញ្ជើញចូលរួមនៅក្នុងកម្មវិធីបុណ្យដាពិសដាបច្ច័យ4និងចម្រើនព្រះជន្មាយុជូនចំពោះអ្នកមានគុណទាំងពីរទាំងគឺលោកឪពុកអាដាមយេតចរិយាណាអនិងអ្នកម្ដាយលោកគំទាវលងមនីចន្ទាអញ្ចឹងមកមើលមិនសូវយល់លោកអាដាមនឹងជាឪពុកនឹងតែម្ដងឬក៏ជាឪពុករបស់គាត់ទៀតណាក្នុងនេះដាក់ថាជូនចំពោះអ្នកមានគុណទាំងពីរលោកឪពុកអាចអាដាមយេតចរិយាអញ្ចឹងលោកឪពុកនឹងជាឪពុកតែម្ដងជានឹងអាដាមនឹងលោកគាត់ជាឪពុកតែម្ដងហ្នឹងហើយមិនមែនគាត់ធ្វើជូនឪពុកគាត់ទៀតទេអញ្ចឹងយល់ហើយណានិងអ្នកម្ដាយលោកគំទាវឡុងមនីចន្ទាដែលកម្មវិធីបុណ្យប្រពៃធ្វើឡើងនៅក្នុងថ្ងៃប្រហោះ3កើតខែពិសាខឆ្នាំថោះត្រីស័កពុទ្ធសករាជ2554ទោសៈឡើយណាត្រូវនៅថ្ងៃទី5ខែឧសភាឆ្នាំ2011ចាប់ផ្ដើមបន្តមកវេលាម៉ោង13កន្លះគឺម៉ោង1កន្លះនឹងជួបជុំក្រុមគ្រួសារបងប្អូនញាតិមិត្តជិតឆ្ងាយនឹងពុទ្ធបរិស័ទប្រពៃធ្វើកម្មវិធីតាមប្រពៃណី
រួចមកកូនប្រសានឹងចៅចៅជួនបរិខាបុណ្យនឹងធ្វើកិច្ចខមាទុថ្វាយគ្រឿងសក្ការៈបូជាហើយបន្តមកទៀតមកក៏នមស្ការប្រាថ្នាត្រៃសមាទានសិលហើយមានពិធីស្រោចស្រពសុគន្ធវារីជូនចំពោះអ្នកមានគុណទាំងពីរឥឡូវនេះម៉ោងពេលវេលាមកដល់កម្មវិធីសំដែងពធទេសនាហើយចប់ពីនោះទៅបានដល់ម៉ោង5ទទួលបដិសន្ធារកិច្ចភ្ញៀវកិត្តិយសអញ្ជើញពិសារភោជនាហារអានេះសម្រាប់ថ្ងៃទី1ហើយស្អែកឡើងថ្ងៃទី2គឺថ្ងៃសុក្រ4កើតខែពិសាឆ្នាំថោះឆ្នាំថោះឆ្នាំណាណានៅក្នុងពុទ្ធសករាជ2554យើងជិតដល់55ហើយដល់ពិសាកបូជាយើងចូលទៅថ្ងៃមួយរោចយើងនឹងបដូរពុទ្ធសករាជហើយត្រូវនៅថ្ងៃទី6ខែឧសភាឆ្នាំ2011ម៉ោង7កន្លះព្រឹកជួបជុំក្រុមគ្រួសារបងប្អូនញាតិមិត្តជិតឆ្ងាយនឹងពុទ្ធបរិស័ទថ្វាយបន្តមកថ្វាយគ្រឿងសក្ការៈបូជាណាហើយកម្មវិធីបន្តទៅទៀតនមស្ការប្រាថ្នាត្រៃសមាទានសិលពិធីបង្សុកូលដែរពុស្តាហើយបន្តមកមានពិធីរាប់បាតប្រសង់ចំនួន104អង្គដែលឆ្លងបង្សុកូលនៅវេផតតាហាប្រគេនប្រសង់ជាកិច្ចបង្ហាយបុណ្យអ្នកផ្ដាំបុណ្យមានលោកយេតវីណែលនិងលោកស្រីស៊ូសុភីវ៉ាន់ទាំងព្រមទាំងបុត្រលោកហុកវ៉ាន់ធីណានិងលោកស្រីយេតមូលីសមូលីសព្រមទាំងបុត្រអាដាមកើតរិទ្ធនិងលោកជំទាវយេតមូលីនព្រមទាំងបុត្រលោកយេតកុលកាត់ឆាកញ្ញាយេតយ៉ាដាប៉ូឡែនហើយនឹងកុមារាយេតសក្តិយុទ្ធណាអញ្ចឹងនៅក្នុងកម្មវិធីនេះខ្ញុំកណ្ដាលផ្កាភិបមានឱកាសលមមសំគួរពីប្រសង់ពីញាតិញោមពុទ្ធបរិស័ទដើម្បីចូលរួមសម្ដែងពធជាកិច្ចអនុមោទនានៅក្នុងកម្មវិធីបុណ្យបច្ច័យ4ហើយពុស្តាផងហើយមានចម្រើនជន្មាយុណាញាតិញោមស្ដាប់ឮច្បាស់ហ្នឹងស្ដាប់ឮច្បាស់គ្រប់គ្នាហ្នឹងដងគុយរៀងឆ្ងាយពីញាតិញោមឬលហើយមិនហ្នឹងគឺខ្ពស់ពេកណាព្រោះមករៀងឆ្ងាយបន្តិចមកឬលហើយណាឥឡូវកម្មវិធីនៅពេលនេះមិនដឹងជាញោមម្ចាស់ដើមបុណ្យហ្នឹងត្រូវការឲ្យអាត្មាហ្នឹងសម្ដែងដោយចិត្តឯងឬក៏កំងឲ្យសម្ដែងរឿងអីណាឬតាមប្រតិលោកហ្នឹងពីប្របបុណ្យក្នុងពេលនេះបើយើងមើលដោយចំណងជើងមានចំនួន3មានបុណ្យដាបុណ្យបច្ច័យ4បុណ្យចម្រើនបជនឥឡូវមានតែនិយាយតាមបុណ្យហ្នឹងទៅតាមចំណងជើងបុណ្យហ្នឹងទៅ
ដាដាយើងធ្លាប់ឮថ្មដាដាប្រែថាថ្មបើកៃដាប្រែថាកលាតប៉ុន្តែដាក្នុងនេះវាមកពីពឹស្ដាដាពឹស្ដាមានន័យថាមានន័យថាពឹស្ដាពីរដងដឹកដាឆ្លងហ្នឹងគឺបនពឹស្ដាឆ្លងហ្នឹងឯងប៉ុន្តែយើងវាបាត់អាពឹសទៅវានៅសល់តែដាណាសំដៅដល់ការធ្វើបនបានស្គាល់ហ្នឹងឯងដែលមានជាប្រពៃណីជាទំនៀមជាប់ជាទម្លាប់មករហូតមកដល់សពថ្ងៃនេះអឺប៉ុននឹងជាប៉ុនខ្លាយមកពីប៉ុនដឹងសុខទុក្ខប្រសងដែលយើងនាំគ្នាធ្វើប៉ុនពិសាឬក៏ប៉ុនឆាកបាំងស្គូលអីហ្នឹងមកពីពុទ្ធបរិស័ទមួយចំនួនទៅមួយចំនួនហ្នឹងមានការយល់ដឹងហើយក៏គិតឃើញអំពីសេចក្តីសុខទុក្ខរបស់ព្រះសង្ឃនិយាយពីដាឬក៏ពិសដាហ្នឹងគឺវាមកអំពីពាក្យថាបាំងស្គូលទេពីដើមប៉ុន្តែពាក្យបាំងស្គូលក៏វាមិនពាក់ព័ន្ធពីរឿងពិសដាដែរណាប៉ុន្តែកម្លាយនៃពាក្យថាពិសដាហ្នឹងវាច្រើនទៅយោធោហ្នឹងទៅសោតនៅពេលដែលបន់បាំងស្គូលអញ្ចឹងបានជាមានពាក្យជាប់គ្នាដែលគេធ្វើបន់សពថ្ងៃហៅថាបន់ឆាកមហាបាំងស្គូលពិសដាអីចឹងទៅណាដោយសារនៅក្នុងព្រះសាសនានេះមានការចែកពិធីប្រតិបត្តិរបស់ភិក្ខុសង្ឃទៅភិក្ខុសង្ឃអង្គខ្លះដើម្បីលះបង់នៅការជាប់ជំពាក់ខ្លាំងខ្លាំងលោកសមាទាននៅធុដងជើងកាលក៏កាន់យោនៅបੰសុគលិកង្កធុដងគឺថាចំពោះស្បងស្បែកត្រៃជីវរហ្នឹងលោកមិនប្រើប្រាស់របស់ល្អល្អទេលោកជោចិត្តទៅបានស្គូលយករបស់ដែលមិនល្អដែលគេបោះចោលតាមកំណោសម្រាមឬក៏ព្រៃស្មោះសានកន្លែងគេចោលសាកសពអីចឹងទៅនេះប្រវត្តិដើមពីដើមមកសម័យពុទ្ធកាលនោះណាហើយកាលនោះក៏មិនទាន់មានបុណ្យដាពិសដានឹងផងដែរប៉ុន្តែដោយសារពុទ្ធបរិស័ទយើងឃើញប្រសង់លោកដើររើសសម្ពុតដែលមិនល្អអញ្ចឹងទៅក៏កើតចិត្តអាណិតឧទាហរណ៍ថាឃើញប្រសង់អ្នកសមាទាននៅធដុងផ្នែកសម្ពុតត្រៃជីវរហ្នឹងដើរទៅរោសម្ពុតស្បង់ស្បៃត្រៃជីវរក៏យកសម្ពុតស្បង់ស្បៃត្រៃជីវរទៅកប់នៅក្នុងកំណោសម្រាមឲ្យបញ្ចេញជាយមកបន្តិចមកដើម្បីឲ្យប្រសង់ហ្នឹងលោកឃើញដែលលោកឃើញទៅលោកក៏សម្គាល់ថាជារបស់ដែលគេបោះចោលលោកក៏យកមកបោកពួកជាលក់ប្រាប្រាស់ទៅយូរយូរទៅឃើញថាវានៅតែលំបាកមុនលោកឲ្យគង់ប្រកេនបណ្ដោយទៅហើយក៏ឲ្យឈ្មោះថាបុនបាំងស្គូលនឹងហើយក្រោយមកដើម្បីឲ្យលោកនឹងបានរបស់ប្រាប្រាស់ច្រើនទៅក៏ដាក់មហាបាំងស្គូលរហូតដល់ដាពុស្ដាទៅហើយគប់ជួនជាមួយនឹងជំនឿខ្លះខ្លះទៅក៏ខ្លាយជាបុណ្យសំសុកសំសេរីផ្ដាច់កម្មពីអីទៅតាមការយល់ដឹងរបស់អ្នកធ្វើតែប៉ុន្តែកម្មពីដែលដាច់មិនដាច់អីយ៉ាងណាអានឹងយើងត្រូវសិក្សាទៅតាម
ពុទ្ធអវាទទៀតណាហ្នឹងហើយមានសម្ភារៈច្រើនច្រើនសម្រាប់ថ្ងៃបុណ្យដាពុស្ដាហ្នឹងដើម្បីសំខាន់វាផ្លាយមកអំពីពុទ្ធបរិស័ទហ្នឹងគិតសុខទុក្ខប្រសងទេណាដែលលោកអាចារ្យអីចេតនំធ្វើហ្នឹងដោយសារជួនកាលវត្តខ្លះអត្តខិតមិនមានអីប្រើប្រាស់ក៏បង្កើតឲ្យមានសម្ភារៈច្រើនច្រើនចឹងទៅក្នុងការធ្វើបុណ្យធ្វើកុសលនេះជាប្រវត្តិខ្លះខ្លះហើយបុណ្យបច្ច័យ4ណែបច្ច័យយើងធ្លាប់ដឹងថាបច្ច័យសប្តាហ៍ថ្ងៃយើងនិយមទៅលើលុយកាក់មានប្រាក់លុយដែលយើងប្រគេនលោកយើងហៅថាបច្ច័យណែប៉ុន្តែធាតុពិតរបស់ពាក្យថាបច្ច័យប្រែថាវត្ថុជាទីអាស្រ័យនៃសត្វលោកយើងមានន័យថាសត្វលោកយើងរស់បានដោយអាស្រ័យវត្ថុណាវត្ថុនឹងហៅថាបច្ច័យវត្ថុណាជាតម្រូវការរបស់សត្វលោកវត្ថុនឹងហៅថាបច្ច័យមានន័យថាជាគ្រឿងឧបត្ថម្ភជាគ្រឿងគាំទ្រនៅជីវិតនេះឲ្យតាំងនៅឲ្យប្រព្រឹត្តទៅស្រួលអានឹងហៅថាបច្ច័យមានន័យថាជារបស់មួយដែលញ៉ាំងរបស់មួយទៀតឲ្យកើតឡើងអានឹងគេហៅថាបច្ច័យណាជារបស់របរប៉ុន្តែថាបច្ច័យ4នេះយើងនិយាយទៅតាមព្រះវិន័យប៉ុន្តែតាមព្រះវិធម្មក៏និយាយច្រើនផ្សេងផ្សេងគ្នាចឹងទៅប៉ុន្តែក្នុងទីនេះបន់បច្ច័យ4អត់មានបច្ច័យដល់តែ5ទេញាតិញោមបច្ច័យមានតែ4ណាបច្ច័យ4ចឹងមិនទេអីជ្រៅទេបច្ច័យ4ញាតិញោមមានបច្ច័យ4ដែររាល់ថ្ងៃមានបច្ច័យ4ដែររាល់ថ្ងៃមានទេមានទេណែណែណែបច្ច័យ4ប៉ុន្តែពាក្យបច្ច័យកទេសអស់នឹងយើងជាពុទ្ធបរិស័ទនឹងចេះគ្រប់គ្នាហើយណែញាតិញោមខ្លះជឿថាធ្លាប់ធ្វើបុណ្យតាំងពីអាត្មាមិនតន់កើតម្លេះបើគិតតាមវ័យតាមអីអាត្មាវ័យហ្នឹងមិនសមគួរថាមកនិយាយឲ្យញាតិញោមស្ដាប់អីទេប៉ុន្តែក្រាន់ថាជាកម្មវិធីទេសនាអាត្មាក៏សំដែងចឹងទៅឥឡូវនិយាយបច្ច័យទី1ទៅណាញាតិញោមស្ដាប់ធូរហ្នឹងមិនមែនតាមពិតទេសនាមិនមែនជាកម្មវិធីកំសាន្តទេហើយក៏មិនមែនជាកម្មវិធីដែលក្រាន់តែថាស្ដាប់យកកិច្ចដើម្បីឲ្យសប្បាយនៅក្នុងបុណ្យក៏ទេដែរគឺថាស្ដាប់ហើយដើម្បីឲ្យបនយើងចម្រើនពីព្រោះយើងធ្វើបននឹងណាចឹងនៅក្នុងបច្ច័យ4តាមពិតញាតិញោមមានអស់ហើយឥឡូវនេះរៀបចំមានអស់ស្មារតីលេខមើលទៅឃើញថាមានគ្រប់គ្រាន់អស់ហើយទី1ក្រាន់តែហៅពាក្យបច្ច័យកទេសតាមព្រះសាសនានេះហៅថាចៃវរៈបច្ច័យយើងហៅថាចៃវោថ្លែងមកទៀតយើងហៅថាចៃពោថ្លែងមកទៀតយើងហៅថាចៃវោឬក៏ចៃពោចឹងទៅក៏បានដែរស្បងស្បៃត្រៃចៃវោរបស់ព្រះសង្ឃហ្នឹងហៅថាចៃវរៈបច្ច័យណាហេតុអីបានជារបស់ហ្នឹងហៅថាបច្ច័យថាមកពីលោកសង្ឃអត់មានអណ្ដឹងអត់បានទេណាអត់មានរបស់ហ្នឹងការពាររាងកាយអត់មានរបស់នឹងបាត់បាំងរាងកាយដូចថ្មតងោលស្រាប់ផងស្រាទៅចិត្តដូចអីញាតិញោមបើអត់ស្បងស្បៃរុំពីក្រៅដូចចិត្តដូចអី
សួនឆ្លើយណែនៅស្រុកឥណ្ឌាសពថ្ងៃមានអ្នកបួសស្រាប់ប៉ុន្តែគេកោតងោលដែរអានឹងគេហៅអ្នកបួសម្យ៉ាងហៅថាអាចែលអាចែលប៉ុន្តែពួកហ្នឹងអត់កោទេដកសក់គេដកដកភុចភុចទៅដកល្បេះណែមិនកោដោយអាត្មាទេអាត្មាកោអីពួកអាចែលហ្នឹងគេបួសដែរតងោលដែរប៉ុន្តែគេដកសក់ណែលាបម្សៅសសទៅដកភុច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 ចឹងណាណាអីស្រាតអណូលណូលសពថ្ងៃហ្នឹងមានតើមាននៅឥណ្ឌាហ្នឹងបួសមកវងមកវងដូចគោអញ្ចឹងអត់ស្លៀកពាក់ខោអាវទេអីថ្មបើសិនជាអត់ស្លៀកក៏បងប្អូនអាចែលនឹងដែរព្រោះតងោលស្រាប់ហ្នឹងអីរស់នៅវាមិនសុខវាមិនសប្បាយវាត្រូវតិចវាត្រូវក្តៅត្រូវមូសខាំអីចឹងទៅអញ្ចឹងដល់តែខ្លួនយើងយើងត្រូវការរបស់នឹងជាចាំបាច់របស់នឹងខ្លះជាបច្ច័យមួយមានន័យថាវត្ថុជាតម្រូវការរបស់យើងនឹងផ្នែកប្រសងហើយអញ្ចឹងប៉ិនញាតញោមហើយអីញាតញោមសំលៀកបំពាក់ខោវែងខោខ្លីភួយខោក្នុងខោក្រៅអីទាំងអស់នឹងអីសម្រាប់បិទបាំងរាងកាយនឹងក៏ហៅថាចៃវរៈបច្ច័យប៉ិនតែក្រាន់ថាញាតញោមមិនទម្លាប់ប្រើអញ្ចឹងក៏បានដែរមិនអីទេប៉ុន្តែពេលដែលញាតញោមជូនសំលៀកបំពាក់ទៅមាតាបិតាជូនចាស់ព្រឹទ្ធាចារ្យបើនិយាយពីបច្ច័យក៏ចាត់ចូលចៃវរៈបច្ច័យដូចគ្នាទេហើយបើនិយាយពីអានិសង្សដោយចំពោះអ្នកណាឲ្យនៅសម្ពុតស្បង់ស្បាយត្រៃជីវោឬក៏សំលៀកបំពាក់ដល់អ្នកមានគុណដល់ចាស់ព្រឹទ្ធាចារ្យអានិសង្សដោយចំពោះរបស់សម្ពុតជីវោឬក៏សំលៀកបំពាក់នឹងឯងគឺបានរូបស្អាតទេមានផ្សេងពីនឹងទៀតប៉ុន្តែអ្វីដែលជាសំខាន់របស់អានិសង្សចៃវរៈបច្ច័យនាំឲ្យបានរូបស្អាតណាពីព្រោះមនុស្សយើងសពថ្ងៃមិនសពថ្ងៃទេសម័យណាក៏ដោយតែមិនស្លៀកពាក់អត់ស្អាតទេទាំងអាត្មាក៏ដោយទាំងញាតិញោមក៏ដោយស្អាតនឹងដោយសារសម្លៀកបំពាក់ឲ្យពូនឹងទៀនប្រសូតហៅថាវត្ថតោវណ្ណតោហោតេណាអ្នកឲ្យសម្ពុតនេះឈ្មោះថាឲ្យពូសម្បល់កាយតែមានរឿងនាងអមតន្តីអីជាឧទាហរណ៍ច្រើនណាស់តែឲ្យសម្ពុតស្បង់ជីវរដល់ព្រះអរហន្តចឹងទៅបាននៅពូសម្បល់ល្អទាំងវរៈសទាតាវេរលាភីចហោតេកណាឲ្យរបស់ល្អរមែងបានរបស់ល្អពូជហ្នឹងវាសន្សំចឹងណាជាពូជនៃសេចក្តីអាក្រក់អ្នកណាប្រកែកខឹងច្រើនជាតិក្រោយអត់ល្អទេប្រកែកធ្វើមុខកំមើប្រកែកខឹងសម្លក់គេធ្វើភ្នែកកលោត